ខែប៉ុណ្ណោះខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងបង្ក្រាបបានបទល្មើសនេសាទរហូតទៅដល់146ករណីក្នុងនោះឃាត់ខ្លួនបានមនុស្សចំនួន11នាក់ខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងបានឲ្យដឹងតាមរយៈរបាយការណ៍មួយកាលពីថ្ងៃម្សិលមិញថានាខែសីហាកន្លងទៅនេះគេបង្ក្រាបបានបទល្មើសជលផលចំនួន146ករណីនិងឃាត់ខ្លួនមនុស្សបាន11នាក់បញ្ជូនទៅកាន់តុលាការលោកសោមភិរុននាយខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងបានឲ្យដឹងថានៅក្នុងរដូវបិទនេសាទឆ្នាំ2015នេះសកម្មភាពសភាពទឹកទន្លេមិនបានឡើងខ្ពស់ទេបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2014គឺខុសគ្នាចំនួន2ម៉ែត្រដូច្នេះបាត់ល្មើសនេសាទក៏មិនបានកើតឡើងច្រើនដូចឆ្នាំមុនៗដែរព្រោះនៅតាមខ្នងកោះមួយចំនួនធំមិនបានលិចទឹកនោះទេប៉ុន្តែបើទោះបីជាមានការបង្ក្រាបយ៉ាងដូចនេះក្តីលោកនាយខណ្ឌជលផលក៏បានទទួលស្គាល់ផងដែរថាការបង្ក្រាបបទល្មើសនេសាទមិនបានអស់ទាំងស្រុងនោះទេគឺបង្ក្រាបថ្ងៃនេះថ្ងៃស្អែកកើតវិញដោយវេចកដែលករណីនេះតម្រូវឲ្យសមត្ថកិច្ចចម្រុះសហការគ្នាជាបន្តបន្ទាប់ទៀតជារៀងរាល់ថ្ងៃជាមួយគ្នាលោកសោមភិរុនក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋឲ្យចូលរួមសហការគ្នាចងអល់បង្ហាញបទល្មើសនេសាទនៅគ្រប់ទីកន្លែងឲ្យបានច្បាស់លាស់ដើម្បីរួមគ្នាបង្ក្រាបការពារធនធានមច្ឆជាតិឲ្យបានគង់វង្សសម្រាប់កូនចៅជំនាន់ក្រោយរបស់យើង។